Alexi Claude Clairon 1713-1765 Alexi Claude Clairon ជាគណិតវិទូជាតិបារាំងដ៏ល្បីល្បាញម្នាក់ដោយទទួលឥទ្ធិពលពីឪពុកដែលជាគ្រូបង្រៀនគណិតសាស្ត្រ Clairon បានស្គាល់គណិតសាស្ត្រតាំងពីវ័យកុមារភាពម្ល៉េះហើយឆាប់ចាប់បាននៅមុខវិជ្ជាវិទ្យាសាស្ត្រនេះយ៉ាងខ្លាំងអាយុបាន16ឆ្នាំលោកបានក្លាយទៅជាអ្នកនិពន្ធសំណង់គណិតសាស្ត្រដែលតម្រូវឲ្យបណ្ឌិតសភាវិទ្យាសាស្ត្រប៉ារីសត្រូវលុបចោលទម្លាប់ធម្មតារបស់ខ្លួនហើយត្រូវបោះឆ្នោតជ្រើសតាំងលោកជាសមាជិកបណ្ឌិតសភាវិទ្យាសាស្ត្រនៅឆ្នាំដែលមានវ័យ18ឆ្នាំ Clairon ជាអ្នកឈានមុខដើមមុនក្នុងការប្រើវិធីវិភាគគណិតសាស្ត្រសម្រាប់ស្រាវជ្រាវរូបវិទ្យានិងធ្វើឲ្យមុខវិជ្ជារូបវិទ្យាបានក្លាយទៅជាវិទ្យាសាស្ត្រមួយយ៉ាងរឹងមាំរៀនអក្សរឬក៏រៀនលេខពុកម៉ាក្លូតចេះតែទីឲ្យឪពុក3ខ្លួននិងទីអង្គុយលើផ្លូវឪពុកដោយស្រឡាញ់កូនលោកគ្រូសាំងប៉ាទីក្លារ៉ូ3កូនឡើងហើយបើកសៀវភៅបណ្ដាទ្រឹស្ដីបាត់របស់អឺក្លីបឲ្យកូនមើលរូបគំនូរក្នុងបំណងឲ្យកូនមានល្បែងមើលលេងប៉ុណ្ណោះដើម្បីគាត់បានទំនេរដៃដាក់ពិន្ទុឲ្យកូនសិនក៏ប៉ុន្តែគាត់មិនអាចធ្វើការបានសោះពីព្រោះកុមារតូចនេះចេះតែសួរមិនឈប់មាត់រូបនេះគឺរូបអ្វីគេគូដើម្បីធ្វើអ្វីតើគូផ្សេងពីនឹងបានទេឬក៏សំណួរផ្សេងផ្សេងទៀតជាដើមលោកសង្ឃឆ្លើយឲ្យផុតពីមាត់ថាឲ្យតែអានដាច់តួអក្សរនៅពីក្រោមរូបទាំងនោះកូនអញប្រកបជារកបានចម្លើយក្នុងសំណួរនេះមិនខានហេតុនេះក្លូតដាច់ខាតទៀមទីឲ្យឪពុកត្រូវតែបង្រៀនអក្សរដែលគាត់ត្រានៅពីក្រោមរូបគំនូរទាំងនោះលោកសង្ឃមានការភ័ន្តខ្លាំងក្រៃលែងចំពោះគំនិតចង់ចេះចង់ដឹងរបស់កូនហើយលោកកាន់តែស្រឡាញ់ខ្លាំងថែមទៀតដោយឃើញកូនប្រុសរបស់លោកឆ្លាតខុសពីធម្មតាអាយុបាន5ឆ្នាំក្នុងរយៈពេលតែមួយសប្តាហ៍សោះពួកម៉ាក្លូតបានរៀនអក្សរហើយចេះអានថែមទៀតផងសៀវភៅរៀនអានដំបូងបង្អស់របស់ពួកម៉ាក្លូតគឺជាសភៅវណ្ណកម្មដ៏ល្បីរបស់អ្នកគណិតសាស្ត្រមហិមាអឺក្លីបនៅពេលដែលពុកម៉ាមិនប្រឡែងលេងសើចក្លូតក្លេរ៉ូជាក្មេងរពឹសពុកម៉ាក្លូតតែងរិះរោបល្បែងជាច្រើនមុខយកមកកំសាន្តហើយប្រឡែងសើចសប្បាយកងរំពងជាមួយបងប្អូនពេញតាបន្ទប់តែមួយរយៈពេលដែលជក់ចិត្តនឹងការអានោះលោកសង្ឃបានសម្គាល់ឃើញថាយប់ណាក៏ក្នុងបន្ទប់របស់កូនលោកស្ងប់ស្ងាត់លោកនឹកថាកូនកូនរបស់លោកប្រញាប់ចូលគេងណាស់មើលទៅចៃដន្យនៅថ្ងៃមួយលោកភ្ញាក់ពីធ្វើការទាំងកណ្ដាលអាត្រៀនក៏បានឃើញភ្លើងភ្លឺនៅក្នុងបន្ទប់របស់កូនលោកក៏ច្រានទ្វារចូលទៅមើលដើម្បីពន្លត់ភ្លើងបាតុភិបដ៏ចម្លែកមួយបានស្ថិតនៅក្រោមភ្នែករបស់លោកគឺខ្លួនហើយនឹងប្អូនប្រុសកំពុងអង្គុយទល់ក្បាលគ្នាមើលសិភៅដោយមិនយកចិត្តទុកដាក់ដល់រឿងអ្វីអ្វីដែលស្ថិតនៅជុំវិញខ្លួនឡើយការពិតកុមារទាំងពីរកំពុងរៀនគណិតសាស្ត្រលោកសង្ឃមានការភ័ន្តច្រឡំយ៉ាងខ្លាំងពេលដែលឃើញកូនប្រុសតូចរបស់លោកអានសៀវភៅដ៏ល្បីឈ្មោះរបស់អ្នកគណិតសាស្ត្រលោកទីតាំងការវិភាគបណ្ដាអនុគមបានន័យថាជាសៀវភៅមួយក្នុងចំណោមបណ្ដាសៀវភៅដំបូងបង្អស់ដែលស្ដីពីការវិភាគគណិតសាស្ត្រពេលដែលសួរទៅកូនទើបលោកនឹងថាក្លូតនឹងប្រុសក្លបបានរៀនរួចទៅហើយសៀវភៅដ៏ល្បីឈ្មោះផ្សេងទៀតដូចជាសៀវភៅគណិតវិទ្យាប្រើក្នុងរេខាគណិតសាស្ត្ររបស់អ្នកគណិតសាស្ត្រហ្គឺឡូសៀវភៅបណ្ដាបន្ទាត់ស្របមុខហ្គោនិចរបស់លោកពីតាំងជាដើមពួកម៉ាក់ទាំងពីរបានរកឃើញសៀវភៅនោះនៅក្នុងទូសៀវភៅរបស់ឪពុកខ្លួនកាលនោះក្លូតទើបតែអាយុ9ឆ្នាំប៉ុណ្ណោះទឹកភ្នែកដល់ក្តីសប្បាយរំភើបចិត្តឆ្នាំ1725នៅសម័យប្រជុំមួយរបស់គណិតសភាវិទ្យាសាស្ត្រប៉ារីសបានកើតឡើងនៅព្រឹត្តិការណ៍ដ៏ចម្លែកមួយបណ្ដាអ្នកប្រាជ្ញដែលមានពុកមាត់វែងវែងអង្គុយស្ដាប់យ៉ាងយកចិត្តទុកដាក់នៅរបាយការណ៍មួយស្ដីពីបញ្ហាគណិតសាស្ត្រថ្មីអ្នកធ្វើរបាយការណ៍គឺកុមារម្នាក់អាយុ12ឆ្នាំកាន់តែតាមដានស្ដាប់គេកាន់តែនឹកសង្ស័យក្នុងចិត្តមិនដឹងតើកុមារនេះពិតជាអ្នកនិពន្ធធ្វើរបាយការណ៍នោះមែនទេឬពីព្រោះកុមារនោះបានឧទ្ទេសនាមអំពីខ្សែបន្ទាត់កោណដ៏ស្មុគស្មាញដែលខ្លួនគេបានរកឃើញហើយគេបានប្រើវិធីគណនីអនុគមសម្រាប់សង្កេតមើលខ្សែបន្ទាត់កោណនោះ
ពេលអានរបាយការណ៍រួចហើយគ្មាននរណាម្នាក់ទះដៃសោះអ្នកប្រាជ្ញម្នាក់បានងើបឈរឡើងសួរថាអ៊ីសាក់ញូតននិងឡាយពុននេះដ៏មហិមាទើបតែរកឃើញវិធីគណនាអនុគមមុននេះរាប់សិបឆ្នាំប៉ុណ្ណោះក្នុងចំណោមបណ្ដាអ្នកគណិតសាស្ត្រដែលមានវត្តមាននៅទីនេះក៏ពុំទាន់មាននរណាយល់ឲ្យច្បាស់អស់នៅវិធីគណនានោះដែរសូមឲ្យយើងខ្ញុំបានដឹងតើនរណាជាអ្នកធ្លាប់បង្រៀនអ្នកនិពន្ធឲ្យធ្វើរបាយការណ៍នេះស្ដីពីវិធីគណនាដ៏ប្រណិតដូច្នេះគេនាំគ្នាចោទសួរអ្នកនិពន្ធតូចច្រមុះនេះនៅព្រឹត្តិការណ៍គណិតសាស្ត្រយ៉ាងច្រើនលើលុបហើយគេកាន់តែស្រឡាំងកាំងស្ញប់ស្ញែងពេលដែលបានដឹងថាកុមារក្លូតក្លេរ៉ូរៀបចំដោយខ្លួនឯងតាមបណ្ដាវណ្ណកម្មបញ្ហាគណិតសាស្ត្រជាមូលដ្ឋានហើយទន្ទឹមនោះមានការយល់ដឹងស្ដីពីបញ្ហាគណិតសាស្ត្រនាពេលបច្ចុប្បន្នយ៉ាងច្បាស់ប្រាកដទេវវិទូណៃរ៉ូសមាជិកបណ្ឌិតសភាដែលមានមុខក្នុងអង្គប្រជុំនេះបានក្រោកឈរឡើងនិយាយក្នុងសំឡេងញ័រញ័រដោយក្តីរំភើបថានៅចំពោះមុខយើងនេះពុំមែនជាកុមារតូចច្របល់ឡើយតែគេជាមនុស្សម្នាក់ដ៏មហិមាស័ក្តិសមមានតួនាទីក្នុងចំណោមបណ្ដាអ្នកប្រាជ្ញធំធំរបស់ប្រទេសបារាំងលោកគ្រូសាំងក្លែរូជាឪពុកដែលចូលក្បែរនោះមានក្តីរំភើបរីករាយចិត្តយ៉ាងក្រៃលែងលោកបានកាន់ដៃទាំងពីររបស់ណៃរ៉ូស្នាមញញឹមលេចចេញលើបបោមាត់កែភ្នែកស្រវាំងដោយទឹកនេត្រាការបំពេញលើលក្ខន្តិកៈដែលអ្នកណាក៏ពេញចិត្តនៅឆ្នាំដែលក្លូតក្លែរ៉ូអាយុ18ឆ្នាំទេពកោសលគណិតសាស្ត្ររបស់លោកបានលេចបង្ហាញឲ្យឃើញកាន់តែច្បាស់ដែលមជ្ឈដ្ឋានអ្នកគណិតសាស្ត្រអឺរ៉ុបត្រូវឯកភាពគ្នាទទួលស្គាល់បណ្ឌិតសភាវិទ្យាសាស្ត្រប៉ារីសបានប្រជុំពិភាក្សាពីបញ្ហាត្រូវតែអញ្ជើញក្លែរ៉ូឲ្យចូលជាសមាជិករបស់បណ្ឌិតសភាប៉ុន្តែលក្ខន្តិកៈចាត់តាំងរបស់បណ្ឌិតសភាវិទ្យាសាស្ត្រប៉ារីសបានចែងច្បាស់ថាបេក្ខជនឈរឈ្មោះបោះឆ្នោតជាសមាជិកបណ្ឌិតសភាត្រូវតែមានអាយុតិចបំផុតត្រឹម20ឆ្នាំឡើងទៅគេមិនដឹងត្រូវប្រើវិធីណាដើម្បីដោះស្រាយបញ្ហាក្លែរ៉ូគេសម្រេចចិត្តធ្វើរបាយការណ៍មួយថ្វាយជូនព្រះរាជាបារាំងលូវីទី15ដើម្បីសុំមតិសម្រេចពីព្រះអង្គបណ្ដាសមាជិកបណ្ឌិតសភាមនុស្សស្មារតីសាថាដើម្បីឆ្លើយតបនឹងការប្រួយបារម្ភរបស់ខ្លួនអំពីការបំពេញលើលក្ខន្តិកៈដែលអាចនឹងកើតមានឡើងនោះព្រះរាជាលូវីទី15បានឆ្លើយតបវិញដោយភាពប្រមាថក្រមាំថានេះជាការបំពេញលើលក្ខន្តិកៈដែលអ្នកណាក៏ពេញចិត្តដែរកូនដែលវង្វេងផ្លូវសតវត្សទី18ជាសតវត្សដែលរូបវិជានៅអឺរ៉ុបកំពុងត្រូវការឲ្យដោះស្រាយបញ្ហាប្រព័ន្ធដេកាតឬប្រព័ន្ធញូតនដែលបកស្រាយបំភ្លឺបានយ៉ាងសមស្របចំពោះសកលលោកកាលនោះរូបវិជារបស់ញូតនកាន់តែបង្ហាញឲ្យឃើញនូវធម្មពលរបស់វាក៏ប៉ុន្តែដោយគំនិតចិត្តនិយមហួសហេតុបណ្ដាអ្នកវិទ្យាសាស្ត្របារាំងចេះតែជជែកការពៀប្រព័ន្ធរបស់ដេកាតថ្ងៃមួយនោះក្រុមអ្នកវិទ្យាសាស្ត្រវ័យក្មេងរបស់បារាំងដឹកនាំដោយលោកមូបេតវីបានប្រជុំគ្នាដើម្បីធ្វើការឃោសនាផ្សព្វផ្សាយនៅសតិអារម្មណ៍របស់ញូតនយុវជនក្លែរ៉ូជាសមាជិកដ៏សកម្មក្នុងក្រុមនេះដែរក្លែរ៉ូតែងរួមជាមួយសមាជិកបណ្ឌិតសភាវ័យក្មេងដទៃទៀតដូចជាមូបេតវីកងដាមីនជួបពិភាក្សាគ្នានៅរាល់ពេលបាយល្ងាចអំពីបញ្ហារូបវិទ្យាគេកំពុងត្រៀមរៀបចំការពិភាក្សាមួយយ៉ាងអស់ដៃជាបណ្ដាអ្នកវិទ្យាសាស្ត្រដែលតាមនិកាយដេកាតជាមួយនឹងសម្ដីដ៏មុតស្រួចវោហារដ៏ប៉ិនប្រសប់លោកលើយដើម្បីបញ្ជាក់សន្និដ្ឋាននៅលក្ខន្តិកៈគ្មានមូលដ្ឋានរបស់ប្រព័ន្ធដេកាតគេបានវាយឲ្យបណ្ដាអ្នកវិទ្យាសាស្ត្រអភិរក្សនិយមរបស់បារាំងទទួលបរាជ័យដោយត្រូវបរាជ័យលើវិស័យវិទ្យាសាស្ត្រនេះបណ្ដាសមាជិកបណ្ឌិតសភានិកាយដេកាតបានសងសឹកក្រុមអ្នកវិទ្យាសាស្ត្រវ័យក្មេងរបស់ក្លែរ៉ូដោយហៅថាក្រុមកូនដែលវង្វេងផ្លូវបំណងរបស់គេគឺចង់និយាយថានេះជាក្រុមដែលមិនចេះការពារពលរដ្ឋបារាំងគ្នាឯងដែលបាននាំមកនៅកិត្តិយសដល់ថ្លៃថ្លាឲ្យប្រទេសជាតិខ្លួនឯងនោះសោះមួយប្រនងសម្រាប់កំណត់កាលនោះគេយល់ថាផែនដីមានរូបរាងដូចជាពងមាន់ឬក៏សំប៉ែតនៅពលទាំងសងខាងនោះគឺជាបញ្ហាមានអត្តន័យវិជាសាស្ត្រផងមានអត្តន័យទស្សនវិជាផង
នេះគំមានត្រឹមតែជាបញ្ហារូបវិជាផែនដីតែនៅជាការដោះស្រាយបានយ៉ាងត្រឹមត្រូវដែលអះអាងនឹងការប្រកែកដេញដោលគ្នារវាងប្រព័ន្ធដេកាតនិងប្រព័ន្ធញូតនដើម្បីស្រាវជ្រាវបញ្ហានេះបណ្ឌិតសភាវិទ្យាសាស្ត្របារាំងបានរៀបចំឲ្យមានក្រុមស្រាវជ្រាវអង្កេតមួយដើម្បីធ្វើដំណើរទៅកាន់ប៉ូលខាងជើងដើម្បីវាស់បណ្ដោយខ្សែវ៉ាន់ផែនដីនៅកន្លែងនេះក្លេរ៉ូបានចូលរួមយ៉ាងសកម្មនៅក្នុងក្រុមនេះពេលដែលលោកទើបតែមានអាយុ23ឆ្នាំឯកសារដែលរឹសប្រមូលបានជាមូលដ្ឋាននៃការរកឃើញខាងគណិតសាស្ត្រដ៏មានតម្លៃរបស់ក្លេរ៉ូទ្រឹស្ដីអំពីរូបរាងរបស់ផែនដីសៀវភៅនេះបានរួមចំណែកកំណត់ការបរាជ័យរបស់អ្នករូបវិទ្យាដែលឈរខាងដេកាតហើយបានធ្វើឲ្យរូបវិទ្យាញូតនក្លាយទៅជាមុខវិជ្ជាវិទ្យាសាស្ត្រផ្លូវការនៅប្រទេសបារាំងនិងអឺរ៉ុបមិនតែប៉ុណ្ណោះសៀវភៅនេះបានរួមចំណែកយ៉ាងសំខាន់ក្នុងការពង្រីកមុខវិជ្ជាវិភាគគណិតសាស្ត្រទៀតផង។